នាងខ្ញុំសូមបន្តផ្ដល់ជូនអរលោកអ្នកនៅព័ត៌មានជុំវិញទៅនឹងវិស័យកសិកម្មវិញម្ដងប្រជាពលរដ្ឋដែលគាត់ជាអ្នកដាំបន្លែសវត្ថភាពនៅខាងសហគមន៍ស្វាយប្រទាលស្រុកស្អាងខេត្តកណ្ដាលកំពុងតែទទួលបាននៅទីផ្សារល្អពីព្រោះថាមានតម្រូវការកើនឡើងនៅក្នុងអំឡុងទោះបីជាមានវិបត្តិ COVID-19 យ៉ាងណាក៏ដោយគណៈដែរអាជីវកម្មផ្សេងៗជាច្រើនបានផ្អាកដំណើរការឬក៏មានការថយចុះសកម្មភាពនៅក្នុងអំឡុងវិបត្តិ COVID-19 នេះបន្លែសវត្ថភាពរបស់ប្រជាសហគមន៍កសិកម្មស្វាយប្រទាលនៅក្នុងឃុំស្វាយប្រទាលស្រុកស្អាងខេត្តកណ្ដាលកំពុងតែមានដំណើរការល្អដោយសារតែមានការបញ្ជាទិញជាច្រើនកន្លែងនៅតាមផ្សារទំនើបនានាពិសេសគឺនៅតាមផ្សារទំនើបក្នុងបរិយាផ្សេងៗផងនោះបើយោងទៅតាមលោកកុយបរិនដែលជាប្រធានសហគមន៍កសិកម្មស្វាយប្រទាលបានប្រាប់ឲ្យដឹងការពីពេលកន្លងទៅលោកកុយបរិនបានបន្តថាក្នុងអំឡុងពេលវិបត្តិ COVID-19 នេះទីផ្សារបន្លែសុវត្ថិភាពរបស់ប្រជាសហគមន៍ស្វាយប្រទាលមិនត្រឹមតែមិនប៉ះពាល់នោះទេតែថែមទាំងមានការបញ្ជាទិញច្រើនកន្លែងបន្ថែមទៀតផងដែរពិសេសគឺនៅតាមផ្សារទំនើបមួយចំនួនក្នុងបរិយារបស់ប្រជាពលរដ្ឋនៅក្រុងភ្នំពេញដែលក្នុងមួយថ្ងៃលោកថាមានការកម្ងង់ទិញមិនតិចពី150គីឡូឡើងនោះទេលោកបញ្ជាក់ថាក្រុមកសិករនៅក្នុងសហគមន៍របស់លោកមានសមាជិកជាច្រើននាក់ប៉ុន្តែសមាជិកឆ្នើមដែលអនុវត្តដាំតាមស្តង់ដារសុវត្ថិភាពបានល្អជាងគេមានចំនួន9នាក់ក្នុងនោះគឺពួកគាត់ដាំបន្លែជាច្រើនប្រភេទផ្សេងៗពីគ្នាទៅតាមតម្រូវការនៃការបញ្ជាទិញនៅលើទីផ្សារជាក់ស្ដែងហើយដោយសារតែការផលិតបន្លែបានជោគជ័យដោយមើលឃើញពីឱកាសទីផ្សារល្អនេះលោកក៏កំពុងតែព្យាយាមផលិតត្រីសាច់បន្ថែមទៀតដើម្បីឲ្យបានដំណើរការស្របគ្នាជាក់ស្ដែងនៅពេលកន្លងទៅលោកក៏បានចិញ្ចឹមដូចជាប្រភេទត្រីអណ្ដែងកង្កែបកន្ធាយអណ្ដើកទាកប៉ានិងមាន់ស្រែជាដើមនោះបាទក្រុមខ្ញុំនេះផលិតតែបន្លែសុវត្ថិភាពទេហើយក្រុមខ្ញុំពិសេសគឺមានតែ9នាក់ទេបាទពិសេសនោះគឺចំណុចដែលគេធ្វើអត់បានពិសេសបាទអត់ពិសេសហ្នឹងហូងាយអាណាក៏ធ្វើបានដែរអូនអញ្ចឹងក្រុមពិសេសមិនមែនចេះតែបង្កើតលោកគ្រូឯងឯងទេគឺមានក្រសួងកសិកម្មជំជីការត្រឹមត្រូវបាទបើចង់ជាវមើលហ្នឹងអាមើលអាតែមានហ្នឹងទៅក្រុមខ្ញុំនេះដាំបន្លែច្រើនមុខហ្នឹងហើយដូចជាតគួនកញ្ញាញ់តឿហ្នឹងហើយហើយការលៃស៊ីមចកើសខ្មៅមកមានបន្តច្រើនអូនជាង10មុខបាទអូទីផ្សារឥឡូវបន្លែសុវត្ថិភាពខ្ញុំគេកម្ងងងាយបាទងងាយនេះគេកម្ងងខ្ញុំដាក់តាមហាងបាទបានប្រហែល10ហាងហាងនៅតាមបរិយហ្នឹងហើយដូចជាឧទាហរណ៍អាសាក្រុមហ៊ុនអាសាផ្សារខ្មែរផ្សារគូសានឹងព្រំដែនធម្មជាតិកសិផលជាតិហ្នឹងហើយផ្ទះបន្លែធម្មជាតិហ្នឹងហើយលក្ខទី1ខ្ញុំចាប់អារម្មណ៍ដល់ពេល COVID ហ្នឹងបន្លែសុវត្ថិភាពល្អចង់ល្អជាងបន្លែធម្មតាដោយសារនៅក្នុងបរិយនោះគេខ្ជិលទៅណាឆ្ងាយគេទិញហូបនៅក្នុងបរិយអញ្ចឹងបន្លែសុវត្ថិភាពយើងដាច់ជាងបាទដើរជាងមុន COVID មួយហាងកំងខ្ទង់3គីឡូទៅ5គីឡូទេអញ្ចឹងខ្ញុំកាន់10ហាងវាចូលមកមុខប្រហែល15គីឡូទៅ20គីឡូមួយថ្ងៃអញ្ចឹងវា10មុខហ្នឹងប្រហែលខ្ទង់150គីឡូឯងបាទក្រៅពីបន្លែក្រុមខ្ញុំមានយើងពុត្រាឆ្ងាញ់បាទសុវត្ថិភាពហើយផ្លែត្បែកហើយនឹងក្រូចឆ្មាបាទបាទហ្នឹងហើយហើយនឹងចំសัตว์មួយចំនួនបាទរៀបចំបដើហើយព្រោះតាមានម៉ាត់ត្រូវការសាច់ហើយអញ្ចឹងខ្ញុំនឹងរៀបគម្រោងមួយនឹងមានសាច់នៅលក់តាមម៉ាត់ហ្នឹងហើយដូចជាអង្កែបត្រីនិងទាកប៉ាហើយមាន់ខ្មែរបាទមាន់ខ្មែរលោកត្រីកុយជាកសិករឆ្នើមមួយរូបនៅក្នុងសហគមន៍បានប្រាប់ឲ្យដឹងថាបច្ចុប្បន្ននេះលោកគឺជាជាងសំណង់ផងនិងជាអ្នកដាំបន្លែគ្រប់ប្រភេទផងហើយបន្លែដែលលោកកំពុងដាំរាល់ថ្ងៃនេះជាបន្លែសុវត្ថិភាពនិងជាបន្លែបែបសេរីរាងទៅតាមតម្រូវការរបស់សហគមន៍ណែនាំលោកបានបញ្ជាក់ថាការដាំបន្លែសុវត្ថិភាពនិងបន្លែសេរីរាងគឺមិនអាចដាំឬបាញ់ថ្នាំទៅតាមចិត្តចង់និងទៅតាមស្ថានភាពរបស់ដំណាំជាក់ស្ដែងបានទេគឺត្រូវអនុវត្តទៅតាមបច្ចេកទេសសុទ្ធសាធព្រោះមានការណែនាំការបណ្ដុះបណ្ដាលការត្រួតពិនិត្យផលិតផលជាប្រចាំមុននឹងចែកចាយទៅតាមទីផ្សារឬក៏មុននឹងចែកចាយទៅអតិថិជននៅក្នុងនាមជាកសិករឆ្នើមលោកសុបអំពីវនិសទៅដល់កសិករដទៃទៀតសូមងាកមកដាំដុះបន្លែសុវត្ថិភាពបន្លែស្រីរៀងពីព្រោះមានលំនឹងទីផ្សារល្អនិងមានសុខភាពល្អដល់អ្នកបរិភោគម្យ៉ាងទៀតការអនុវត្តដាំដុះបន្លែរបៀបនេះលំបាកតែពេលដំបូងតែប៉ុណ្ណោះបាទខ្ញុំដាំបន្លែសុវត្ថិភាពនិងបន្លែស្រីរៀងបងនេះតាមនិយាយរួមអីគ្រប់មុខតាមពេលអីខាងតាក់គុំគេឲ្យដាំដុះហ្នឹងវាមានការណែនាំដាំដុះ
ទៅពេលឲ្យយើងដាក់កញ្ញាញយើងដាក់កញ្ញាញឲ្យដាក់ខណាយើងដាក់ខណាតាមគេណែនាំកាលពីមុនវាប្រហែលមួយឆ្នាំជាងមុនខ្ញុំដាំបន្លែគឺតាមចិត្តយើងគីមីបាទបាទឥឡូវទៅពេលមានសហគមន៍ខាងចូលទៅខ្ញុំបានចូលរួមខាងសហគមន៍ខាងដាំបន្លែខាងបន្លែសុខភាពក៏ធ្វើបន្លែស្រីរៀងសុខភាពទៀតកាលពីមុនវាខុសប្លែកនេះដែរយើងពីមុនយើងដាំបន្លែអាអីគីមីនោះយើងបាញ់តាមពើចិត្តចង់បាញ់ឆ្នាំពេលណាក៏បានឲ្យតែឃើញសัตว์ទៅពេលឥឡូវនេះយើងមកប្រែដាំអាហ្នឹងវិញបាញ់ឆ្នាំមានកម្រិតរបស់គេយើងអត់ចេះតែបាញ់ប៉ាណាប៉ាណីបានទេសម្រាប់បាទទីផ្សារក៏មានច្បាស់លាស់យើងអត់មានភ័យកង្វល់អីទេសម្រាប់ហើយខាងគាត់សហគមន៍គាត់ជួយទិញយើងឲ្យគាត់រៀបចំឲ្យយើងដាំហ្នឹងតែគាត់យកបន្លែយើងនឹងអស់ចំណូលវាគ្រាន់ថាយើងធ្វើបន្លែនេះវាអាចសល់ខ្លះហើយនឹងសល់សម្រាប់កូនរៀនកូនឲ្យខ្លះវាអានគ្រប់គ្រាន់របស់ខ្ញុំអត់មានទៅផលបាក់អីផ្សេងទេការពិតខ្ញុំជាកសិករខ្ញុំសុំថាឥឡូវទីមួយនេះខ្ញុំសុំឲ្យកសិករទាំងអស់វិលមកដាំបន្លែសុខភាពទាំងអស់គ្នាដើម្បីកាត់បន្ថយយើងគីមីហើយការពិតវាមានទីផ្សារគ្រប់គ្រាន់ទេសម្រាប់ឲ្យតែបងប្អូនចូលទៅមានសហគមន៍គេទទួលឲ្យតែប្រកាសឲ្យតែយើងធ្វើច្បាស់លាស់ជាមួយគេអ្នកហូបក៏វាស្រួលទាំងអស់គ្នាដែរក៏មានសុខភាពល្អនិយាយទៅទាំងយើងទាំងគេបាទហើយខ្ញុំពៀងនៅអ្នកហូបសម្រាប់បានជួយលើកទួយបន្លែសុខភាពនេះផងព្រោះអត់មានគីមីទេបើគីមីសម្រាប់គេដាំមានកម្រិតគេកាត់នឹងទៅពេកនឹងហើយក្រៅពីគីមីក៏អត់ចូលមានសហគមន៍ទេអញ្ចឹងគេជួយសូមឲ្យបងប្អូនជួយទិញបន្លែយើងលើកកានបន្លែយើងផងបាទសូមជម្រាបថានៅក្នុងឃុំស្វាយប្រទាស្រុកស្អាងខេត្តកណ្ដាលខាងលើនេះគឺមានដាំដំណាំស្ទើរគ្រប់ប្រភេទនិងស្ទើរគ្រប់ក្រុមគ្រួសារប៉ុន្តែការអនុវត្តការដាំដុះបន្លែសុវត្ថិភាពនិងបន្លែស្រីរៀងនេះមិនទាន់មានច្រើននៅឡើយចា៎អញ្ចឹងបើយើងនិយាយពីអ្នកស្រុកស្អាងយើងនឹងលើកឃើញអំពីការដាំដុះបន្លែគ្រប់ប្រភេទដែរពួកបងប្អូនយើងគាត់ដាំដុះជាលក្ខណៈអាជីវកម្មរបស់គាត់តែម្ដងណាគឺគាត់លក់ចេញគ្រប់គងសម្រាប់ទីផ្សារនៅក្នុងស្រុកប៉ុន្តែអ្វីដែលជាការចាក់ស្ដែងយើងបានឃើញថាប្រជាកសិករយើងនៅមានកម្រិតតិចនៅឡើយដែលពួកគាត់បានអនុវត្តទៅការដាំដុះបន្លែបែបសុវត្ថិភាពឬក៏បន្លែសរីរាង្គគឺសំដៅទៅលើបន្លែដែលប្រើប្រាស់គីមីតិចតួចឬក៏អាចនិយាយបានថាសឹងតែមិនប្រើប្រាស់នៅសារធាតុគីមីដែលធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពរបស់បងប្អូនប្រជាពលរដ្ឋដែលជាអ្នកបរិភោគហើយបច្ចុប្បន្ននេះយើងប្រៀបធៀបជាមួយនឹងវិស័យផ្សេងៗទៀតវិស័យកសិកម្មនៅក្នុងអំឡុងពេលវិបត្តិ COVID-19 ដែលជាទទួលបានឱកាសដែលសារតែយើងកាត់បន្ថយការនាំចូលនៅបន្លែត្រីសាច់ផ្លែឈើពីខាងក្រៅប្រទេសដែលរៀបរដ្ឋាភិបាលតាមរយៈក្រសួងកសិកម្មបានជំរុញឲ្យប្រជាកសិករនៅតាមបណ្ដាខេត្តងាកមកចាប់អារម្មណ៍ទៅលើការបង្កបង្កើនផលមិនថាសម្រាប់តែការលក់ចេញទេថែមទាំងការបង្កបង្កើនផលសម្រាប់បរិភោគនៅក្នុងក្រុមគ្រួសារខ្លួនឯងអញ្ចឹងនៅពេលដែលផ្ទះនីមួយនីមួយមានបន្លែត្រីសាច់ដាំឬក៏ចិញ្ចឹមនៅខ្លួនឯងគាត់អត់សូវទៅផ្សារទេអញ្ចឹងគាត់កាត់បន្ថយការចំណាយហើយក៏ធម្មតាបងប្អូនយើងដាំឲ្យខ្លួនឯងយើងហូបខ្លួនឯងយើងបរិភោគខ្លួនឯងក៏យើងគិតគូរអំពីសុខភាពខ្លួនឯងដែរបន្លែសុវត្ថិភាពនេះគឺមានទីផ្សារខ្ពស់ល្អមិនតែតាមផ្សារទំនើបនៅក្នុងរាជធានីភ្នំពេញនៅតាមបណ្ដាខេត្តគឺយើងអាចទទួលបានថាពួកគាត់ភាគច្រើននៅតាមផ្សារទំនើបសំខាន់មួយចំនួនហ្នឹងគឺគេគិតអំពីសុខភាពអតិជនគេចូលទៅគឺជឿជាក់ហើយនៅខាងខេត្តកណ្ដាលនេះបើតាមនឹងខ្ញុំដឹងមានមជ្ឈមណ្ឌលត្រួតពិនិត្យសុវត្ថិភាពនិងគុណភាពបន្លែទៀតអញ្ចឹងនៅពេលដែលមានផ្លាក logo ដែលបានចេញទៅដោយស្ថាប័នមួយនេះដែលកន្លងទៅមានការជួយពីខាងភាគីជប៉ុននោះគឺជាការសម្គាល់ថាបន្លែនេះពិតជាមានសុវត្ថិភាពអញ្ចឹងបងប្អូនដែលគាត់ត្រូវការសុខភាពល្អគាត់ចូលទៅតាមម៉ាតឬក៏ផ្សារទំនើបនេះគាត់អាចមើល logo បញ្ជាក់ថាបន្លែនេះមានសុវត្ថិភាពឬអត់យើងជំរុញលើកទៅចិត្តបន្ថែមឲ្យបងប្អូនប្រជាកសិករងាកមកបង្កបង្កើនផលបន្លែដែលមានសុវត្ថិភាពព្រោះពេលដែលយើងដាំយើងអត់បាញ់ថ្នាំខ្លួនឯងអ្នកដាំនឹងក៏អត់ប៉ះពាល់សុខភាពដូចគ្នាដែរមិនមែនគាត់ថាឲ្យតែចង់បានលុយបានផលឆាប់គាត់តែពិបាញ់ថ្នាំខុសតម្រូវការទេហើយទីផ្សារបន្លែសុវត្ថិភាពនេះដោយវិជាកសិករឆ្នាំនៅគាត់បានបញ្ជាក់ចឹងថាយើងមិនចេះតែដាំតាមណាកម្មការនៅឃើញឬក៏ចេះតែដាំប៉ាត់ណាប៉ាត់ណីទេគឺយើងមានការបញ្ជាទិញត្រឹមត្រូវសហគមន៍គឺមានទីផ្សារឲ្យត្រឹមត្រូវហើយចឹងសំខាន់គឺបងប្អូនដាក់ចិត្តដាំហើយរៀនបន្ថែមព្រោះរៀននេះឥឡូវនេះទលំទលាយមែនបងប្អូនមិនថាតើតែមន្ត្រីកសិកម្មលោកទៅដល់ផ្ទាល់ទេពេលខ្លះយើងមានទូរស័ព្ទដៃ smartphone នេះចូលទៅ YouTube នេះមានការបង្ហោះហាយហោអំពីរបៀបនិងបច្ចេកទេសមួយចំនួននៅក្នុងការថែទាំការជ្រើសរើសពូជឬក៏ពេលវេលានៅក្នុងការដាំឲ្យជាដាំ